លោកអ្នកនាងជាទីមេត្រីថ្ងៃនេះ SBM News សំលឹកយកជ័យត្រាស័យសម្រាប់ថ្ងៃច័ន្ទ10រោចខែកដិកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2021ដែលមានដូចតទៅឆ្នាំជូតធាតតឹងពងទេវតាប្រុសរស័យរបស់ដែលកឆ្នាំជូតថ្ងៃនេះធ្លាក់ចុះបោះចំណិតធ្វើការបុគ្គលិកមន្ត្រីឆ្កែអញនឹងគ្មាននរណាចាប់អារម្មណ៍ជាមួយមតិយោបល់របស់អ្នករហូតធ្វើអ្នកកាត់ជាការអន់ចិត្តធុញថប់មិនសប្បាយចិត្តក្នុងការបំពេញការងារបាច់ចំណិតរកស៊ីចំនួនជួញដូរតូចធំគាត់នឹងត្រូវអង្គុយហាមមាត់ស្ងាត់ព្រោះរោគអតិថិជនមិនបានដែលឡាយសម្រាប់រឿងគ្រួសារនិងស្នេហាមិនមានភារកិច្ចរកអ្វីឡើយឆ្នាំឆ្លូវធាតដីពងមនុស្សប្រុសរស័យរបស់ដែលកឆ្នាំឆ្លូវថ្ងៃនេះធ្លាក់ចុះថ្ងៃនេះហាមដាច់ខាតក្តីចិនបង្កចំនួនក្រាញ់ធ្វើជីវិតធ្លាក់ចុះក្នុងរុនដៃកាន់តែជ្រៅត្រូវដោះស្រាយដោយសន្តិវិធីធ្វើអារម្មណ៍ឲ្យល្អជាមួយអ្នកដទៃត្រូវចាំថាថ្ងៃនេះជាថ្ងៃសេររបស់អ្នកធ្វើអ្វីក៏មិនកប់រសើមានកំហុសមិនស្រស់ស្រានប្រយ័ត្នប្រយែងមុននឹងសម្រេចចិត្តធ្វើអ្វីមួយចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពក្តៅក្រហាយប្រសិនបើមិនចេះយោគយល់និងអធ្យាស្រ័យឆ្នាំខាលធាតឈើពងយ៉ាស្រីអលូនេដែលកើតឆ្នាំខាលថ្ងៃនេះរសៃលោកបង្គួរលោកនេះអាចនឹងសម្រេចការងារបានយ៉ាងរលូននិងល្អគ្រប់យ៉ាងប៉ុន្តែក៏មានអំណត់ជ្រុលខ្លាចនាំទុកដាក់ខ្លួនថ្ងៃនេះលោកអ្នកនឹងមានទំនួលចៃវិច្រើនតែត្រូវគិតគូរឲ្យបានច្បាស់មុនចំណាយខ្លាចក្រាញ់ទឹកភ្នែកចិត្តក្បាលចង្គង់បើជារឿងគ្រួសារនិងស្នេហារមែងមានភាពប៉ែមល្ហែមដូចទឹកអបបំពុងខ្ចីឆ្នាំថោះធាតឈើពងមនុស្សស្រីអលោកអ្នកដែលគិតឆ្នាំថោះថ្ងៃនេះរសៃឡើងខ្ពស់ត្រដែតប្រសិនបើលោកអ្នកកំពុងជោគជ័យលើវិស័យអ្វីមួយត្រូវតែពង្រីកបន្ថែមនៅថ្ងៃនេះព្រោះវានឹងនាំឲ្យអនាគតរបស់អ្នកកាន់តែប្រសើរប៉ុន្តែហាមយកគំនិតនៅទីខ្លែកក្រែងនាំអាសាបងចំពោះរឿងគ្រួសារនិងស្នេហាមានភាពប៉ែមល្ហែមលោកលើជប៉ុនពេងឆ្នាំរោងធាតមាសពងទេវតាប្រុសរស័យរបស់ដែលកឆ្នាំរោងថ្ងៃនេះធ្លាក់ចុះលោកអ្នកនៅមានកង្វល់ច្រើនជាពិសេសគឺវិបត្តិហិរញ្ញវត្ថុតែម្ដងភាពស្មុគស្មាញកាន់តែកើនឡើងទៅលើអ្នកមិនថាចំណាយរកស៊ីឬអ្នកធ្វើការឡើយចំពោះរឿងគ្រួសារនិងស្នេហាមានភារកម្មរកោមិនចេះសំរងនិងឈានដល់បង្កជាជម្លោះធំផងដែរឆ្នាំអាសាញ់ធាតភ្លើងពងមនុស្សប្រុសរស័យរបស់ដែលកឆ្នាំអាសាញ់ស្ថិតនៅមុតសុំលោកនេះប្រកបរបរឬកិច្ចការងារប្រចាំថ្ងៃបានល្អធម្មតាគ្រាន់តែថ្ងៃនេះហាមជាងប់ងល់តាមសម្ដីមិត្តភ័ក្តិអ្នកក៏បីត្រូវលះបង់មិត្តភ័ក្តិខ្លះដែលអ្នកគិតថាមិនមែនជាមិត្តសាសនាស្គាល់ចិត្តថ្លើមព្រោះក្នុងចំណោមមនុស្សទាំងនោះចាំតែកេងចំណេញនិងចន់ពលិចអ្នកប៉ុណ្ណោះសម្រាប់រឿងគ្រួសារនិងស្នេហាមិនមានភារកម្មរកោឬបញ្ហាណាមួយឡើយឆ្នាំមមីធាតភ្លើងពងទេវតាស្រីអលោកអ្នកដែលកាត់ឆ្នាំមមីថ្ងៃនេះរសៃឡើងកំពុះត្រដែតរកកិច្ចការងារប្រចាំថ្ងៃទាំងប៉ុន្មានរបស់អ្នកនិងប្រព្រឹត្តទៅដោយជោគជ័យនិងល្អប្រសើរក៏បីសម្រេចចិត្តភ្លាមៗទៅលើគម្រោងណាមួយដែលអ្នកបានគិតទុកសម្រាប់ថ្ងៃអនាគតកុំស្ទាក់ស្ទើរព្រោះនោះជាប្រយោជន៍ធំចំពោះរឿងគ្រួសារនិងស្នេហាគឺមានតែភាពប៉ែមល្ហែមលោកលឿននិងយល់ចិត្តគ្នាចំណេញឆ្នាំមេធាតមាសពងទេវតាស្រីថ្ងៃនេះលោកអ្នកដែលកាត់ឆ្នាំមេរសៃធ្លាក់ចុះព្យាយាមកុំចៃវិច្រើនទៅតាមចំណងជីវៀងជាតាមពីអូទាញរបស់មន្តភ័ក្រអាចនឹងនាំអន្តរាយដល់ខ្លួនចំពោះកិច្ចការងារប្រចាំថ្ងៃត្រូវយកចិត្តទុកដាក់ឲ្យខ្លាំងបន្តិចព្រោះលោកអ្នកអាចនឹងត្រូវបាត់បង់ឱកាសល្អសម្រាប់កិច្ចខាងមុខចំពោះរឿងស្នេហានិងគ្រួសារអាចនឹងជួបរឿងរកម្មរកោបន្តិចបន្តួចឆ្នាំវងធាតដែងពងចាប់រងលោកអ្នកដែលកាច់ឆ្នាំវងរសៃឡាក់ពុត្រដែងលោកអ្នកដែលជាទទួលបានធម្មពលពិសេសអ្វីមួយដែលជំរុញឲ្យការសម្រេចចិត្តទៅធំទាំងប៉ុន្មានប្រកបដោយភាពល្អប្រសើរដាច់ចោះដោះឡើងគូជាទីពេញចិត្តសម្រាប់អ្នកធ្វើការជាបុគ្គលិកមន្ត្រីឆ្កែក៏នឹងមានឱកាសបានឡើងតំណែងធំដោយសេចក្តីប៉ងប្រាថ្នាចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពប៉ែមល្ហែមនិងស្នាមញញឹមជានិច្ចឆ្នាំរកាធាតដែងពងជាប្រុសអលូនេដែលកាច់ឆ្នាំរកាថ្ងៃនេះរសៃលោកបង្គួរលោកនាយប្រកបកិច្ចការងារប្រចាំថ្ងៃបានល្អដោយសពមួយដងថ្ងៃនេះហាមជាសម្ដីអស់ទាញពីអ្នកដទៃ
ត្រូវប្រកាសនឹងជាចាស់លើខ្លួនឯងជាជាអ្នកដតីសម្រាប់ព្រឹងគ្រួសារនិងស្នេហាមានភាពលោកលឿនចោះសម្រងគ្នាមិនមានរកម្មរកុសឡើយឆ្នាំចោធាតដីពងយៈស្រីលោកអ្នកដែលកាច់ឆ្នាំចោថ្ងៃនេះក៏សិតធ្លាក់ចោអ្នកត្រូវគិតគូរឲ្យបានវិញឆ្ងាយមុននឹងទទួលមតិយោបល់ពីអ្នកដតីព្រះរាជកំណត់អ្នកទាំងនោះអាចនាំឲ្យអ្នកលិចលង់ខាត់បងត្រោះសម្បត្តិជាដើមត្រូវគិតឲ្យបាន2ឬ3ដងប្រសិនបើមានបំណងចង់បើកអាជីវកម្មឬផ្លាស់ប្ដូរការងារចំពោះរឿងគ្រួសារនិងស្នេហាមានភារកម្មរកោមិនចេះសម្រងហើយប្រសិនបើឆេវឆាវទៀតនោះអាចនឹងឈានទៅរកការបែកបាក់ទៀតផងឆ្នាំកលធាតតឹងពងមនុស្សស្រីរស័យរបស់ដែលកឆ្នាំកលថ្ងៃនេះឡើងខ្ពស់លោកអ្នកនឹងជួបសំណាងធំនៅក្នុងការងារឬអាជីវកម្មតែថ្ងៃនេះត្រូវតាំងមឹងម៉ាត់គុំចិត្តទន់ផែនការអនាគតរបស់អ្នកនឹងឃើញពន្លឺតិចតិចត្រូវចាប់ឱកាសនេះឲ្យជាប់ដៃឡៃឬស្នេហាវិញគឺមានភារលូនផែនផែមលោកលឿនចំណេញ